សម្រាប់ខ្ញុំគិតថាមែនអញ្ចឹងហើយខ្ញុំមើលទៅគាត់បើមើលពិនិត្យទៅយាយម៉ែគាត់ខ្ញុំថាដូចគ្នាបើយកល្អគួរឲ្យគាត់ហើយនឹងយាយនឹង DNA មើលមើលវិញខ្ញុំមកគេនឹងមិនទាន់ឲ្យគេចង់និយាយថាកូនគេមែនតើគឺមិនចង់ DNA មួយយើងបាច់ទេយើងប្រជារឿងនេះដូចថាពួកខ្ញុំពួកអីចង់ឲ្យគាត់នឹង DNA មួយម៉ែចាំគាត់ណាប្រមុខដូចគ្នាណាហ្នឹងហើយមកដូចគ្នាមកយាយនឹងមើលឲ្យចិត្តទៅដូចបើសម្រាប់ដូចមែនតែនហ្មងហើយបើ DNA មួយទៅបើថាដូចយាយហ្នឹងអាហ្នឹងតូនយាយហ្នឹងហើយមិនបាច់ទៅ DNA មួយបងយុធាតូនតាហ្នឹងទៀតហ្នឹងហើយបើដឹងថាតូនហ្នឹងតូនហ្នឹងវានៅស៊ូនមួយម៉ែវាប្រាប់ថាមិនអញ្ចឹងហើយអញ្ចឹងរឿងដែលខុសឡើងហ្នឹងគឺខុសខុសពីយាយហ្នឹងខុសមករឿងដែលបែកចេញវាអញ្ចឹងគឺចេញពីយាយហ្នឹងឯងមិនមែនចេញពីរឿងណាទេខ្ញុំជឿតែអញ្ចឹងឬមួយអាចមានគេណាណីចិត្តគាត់ចឹងហើយមនុស្សនឹងវាអស់ខុសតាំងគាត់ធ្វើចឹងបណ្ដោយទៅហើយសំហេតុសំផលចឹងណាហ្នឹងហើយខ្ញុំគិតថាចឹងខ្ញុំលែងគាត់ក៏ខ្ញុំថាអស់ខូចដែរហើយមានគេអ្នកក្បាក់ថាដូចខ្ញុំមិនដឹងដែរចឹងហើយគេព្រឺនោះមកតិចច្រើនគេនោះគេជាតោខ្ញុំគ្រាន់តែចេញព្រាមមកជំនាញព្រោះសារយើងអុកណារីងជាងខ្ញុំមើលណាអូចេះតែទៅខ្ញុំឆាខ្លួនឯងណាចេះតែថាហើយមានទេឥឡូវនឹងគេថាគេថាមើលតការរលខោហ្នឹងអត់មានឈ្មោះហ្នឹងទៀតអត់មានឈ្មោះធីមវិចារហ្នឹងអត់មានទេអ្នកគ្រូគឺតាំងពីអើយមកអ្នកគ្រូរបាំរាជទ្រព្យហ្នឹងឈ្មោះគាត់បងវិទ្ធោគាត់និយាយដាក់ Facebook ដែរថាអត់មានឈ្មោះហ្នឹងទេគាត់ស្រាវជ្រាវមកក៏គ្មានដែរព្រោះរបាំហ្នឹងវាមិនមានមនុស្សចេញចូលច្រើនទេអាណារំរំតែអាហ្នឹងទៅហើយគាត់គាត់ទៅនិយាយចឹងខ្ញុំមិនអត់ជឿតាំងពីបងមិនគាត់និយាយខ្ញុំអត់ជឿមិនមែនថាអត់ជឿនេះក្នុងន័យថាចាញ់ចាល់ហើយគឺអត់ទេណានិយាយតាមមតិរបស់ខ្ញុំស្ទើរតែខ្ញុំមើលភិនភាកទៅអញ្ចឹងហ្នឹងមិនមែនចង់ថាហើយខ្ញុំសាប់ចឹងមិនមែនកងគាត់ទេដល់បងពេលអាណាធូធូធាហ្នឹងបានកងគាត់មិនមែនចឹងទេកងគាត់បងធាហ្នឹងក៏គាត់ប្រដែរទេមិនមែនមានទេគាត់គេដាក់មកទៅគាត់ទៅដកត្រងដកអីគេដាំគេដែរហ្នឹងចឹងខ្ញុំមិនមែនបាននេះថាអាណាក្រមិនមែនកងសិនពីសម្បត្តិមិនមែនចឹងទេណាខ្ញុំនិយាយថាខាត់ភិនភាកមកវាអត់ដូចហើយជ្រៀងទៅរស់ក៏ទៅរស់ទៅរស់ឲ្យបាត់ចឹងទៅដូចកងគាត់សិនចន្ទយាហ្នឹងមិនដូចយល់ទេហ្នឹងហើយអញ្ចឹងមកតែខ្ញុំមានប៉ុណ្ណឹងខ្ញុំមានតែសំណូមពរចង់ឲ្យគាត់ DNA មួយយាយនឹងវិញយាយណាមួយម្ដាយគាត់ដែលដេកនៅលើទឹកព្រមផ្ទះហ្នឹងហ្នឹងហើយខ្ញុំឡើងហ្នឹងហើយចង់ DNA មួយម៉ាក់មួយយាយនឹងដំបងគេទៅគាត់ថាគាត់ហ្នឹងយាយនឹងមានសាលរហូតហើយបាច់ទៅ DNA នោះទៅអីចាប់ត្រឹមហ្នឹងហើយខ្ញុំចង់អញ្ចឹងចាប់ខ្ញុំហើយគេគ្រប់គ្នាក៏ចង់ត្រឹមច្រើនដែរតែអ្នកនិយាយអ្នកដែលមិនសូវជឿអ្នកដែលធ្លាប់ប្រឡូកក្នុងសិល្បៈហើយអ្នកដែលចង់និយាយថាឆ្អិនក្នុងសិល្បៈអត់សូវជឿទេហើយដូចនិយាយពងជឿហ្នឹងគាត់ជឿគាត់ជឿហ្នឹងតាមគាត់ហ្នឹងគាត់ជឿដើម្បីគាត់ជាងរងផលិតកម្មរបស់គាត់ហ្នឹងហើយគាត់បើកផលិតកម្មហ្នឹងហើយដល់ណាព្រោះគេអ្នកមានស្រាប់ទៅវិញថ្លៃដល់ណាទៅថ្មីថ្មីចឹងគាត់ពុតវេពុតពុតហាត់ពុតហាត់បណ្ដើបណ្ដើបទៅបានមកគាត់ហើយហ្នឹងហើយឲ្យជ្រៀងឲ្យតែមានបងយូរទៅវាព្រោះហើយគេមិនដូចណាយវ៉ាណេតនេះពីដើមខ្ញុំស្គាល់អានទៅអើយជ្រៀងអត់ព្រោះទេអត់ព្រោះទេតែមកព្រោះឥឡូវហ្នឹងមែនថាឥឡូវវាមុនដែរគង់ឆ្នាំខ្ញុំស្គាល់គាត់តាំងតែប្រាយ88 182 83អត់មានតាន់ព្រោះហើយនៅក្មេងហ្នឹងនៅដូចឌីឯងចឹងដល់ឥឡូវគាត់តែមកបែកក្រោយមកគាត់ចង់និយាយថាគាត់ជ្រៀងគាត់ចេះតែកែសម្លេងគាត់ស្មោះកន្លែងណាគាត់ធ្វើគាត់បានហើយហ្នឹងហើយ
អីហ្នឹងចឹងហើយដូចនេះចឹងគាត់ចេះពុតលោកដំពុតលោកដំយូរយូរបែកដែរហើយគាត់ទទួលវាឆ្លៃគាត់មិនអត់លុយមិនចឹងបាទវត្តកម្មគាត់ក៏បើកហើយយាយហ្នឹងខ្ញុំស្គាល់យាយច្បាស់ថានៅនេះនៅចិត្តរបស់តោះនេះនៅតែចិត្តខ្ញុំប្រពន្ធតាគង់នឹងធឿនហ្នឹងហើយស្គាល់ច្បាស់ណាស់ច្បាស់ជាងនេះឯងទៀតចាញ់ទៅតែគាត់មកដល់តែខ្ញុំហើយគាត់ចង់និយាយថាគាត់ស្គាល់អីដាំអីក៏ដឹងដែរអញនេះក៏ស្រអីចឹងយើងសួរក៏បានអីស្រវិញចេះបានអីស្រចឹងមកប្រាប់យើងអត់តាមមកយកតែជប់ទៅលេងផ្ទះគាត់ខ្ញុំមិនទាន់បានប្រឡងទេតែពោះធំទេហើយបាត់បោះនឹងម្ដងផ្ទះគាត់ហ្នឹងគេលេងចាក់ឆ្នោតហើយខ្ញុំនេះអ្នកកាត់ឆ្នោតចឹងខ្ញុំមិនស្គាល់តែម្ដងខ្ញុំសិតចិត្តល្បាក់អាកុយអាជ្រុញអីហ្នឹងតាស្លាប់តាអីហ្នឹងខ្ញុំស្គាល់ពេញដៃវ៉ាន់ខ្ញុំហ្នឹងតែយោយនេះផឹកស្រា5កាយនិយាយចឹងហើយជេរអញជេរទៅពុកមរីមកមិនកាពុកម៉ែទៅវិញមកកាប៉ាទីគូគាត់ណាថាទៅនិយាយចាណងាយគាត់ចង់និយាយថាអ្វីអ្វីដែលទឹកវាចូលទៅហើយវាចូលតាមទឹកទៅវាមិនមែនថាធ្វើចឹងទៅបានឯងស្គាល់ដេកមួយគ្នាបងតាប្រឡងខ្ញុំមកយប់យប់អត់ដេកតមុងខ្ញុំឈ្មោះយាយខាអូងាយស្គាល់ច្បាស់ណាស់ថាឲ្យតែមកប្រឡងសិល្បៈបងចៅប្តីខ្ញុំទាំងអស់ប្តីខ្ញុំមេពួកហ្នឹងតែអត់ទៅទៅទៅចាប់តាំងធានចាប់តាំងហើយក្រុមខោហ្នឹងគេហៅសិល្បៈស្រែអំបិលហើយប្តីខ្ញុំមកធានចាប់តាំងនៅស្រែអំបិលហ្នឹងងាយចិត្តស្រែចិត្តអីហ្នឹងទៅមកប្រទេសខ្ញុំទៅឡានប្រទេសខ្ញុំខ្ញុំមិនស្គាល់ទៅខាងហ្នឹងឥឡូវដឹងចាស់ម្ល៉េះដែរមកដែរបានជួបវិញបើសុននារីមកនការដែរតែជួបគ្នាឥឡូវគាត់ត្រាំងហ្នឹងឯងយ៉ាយអីចេះអាសាជួបដែរយាយយ៉ាយយាយយ៉ាយយ៉ាលើកទៅទីហ្នឹងហើយយាយយ៉ាយហ្នឹងហើយតែហ្នឹងក៏ទៅអាមេរិកក៏មិនសូវមិនសូវចំកន្លែងដែរណាព្រោះគ្នាយើងស្ងាត់អត់លុយល្បីអីគេណាហ្នឹងហើយអូនមានរេតអង្គកូនពីរអូអាមួយប្រុសយកទៅបានណាគឺយកទៅបានណាអាសិលាខ្ញុំមកនៅមកនៅចំសិល្បៈទៀតហើយដល់ពួកហ្នឹងលេងតែខោលេងអីគេហៅខ្ញុំទៅមើលហើយប្តីខ្ញុំហ្នឹងគេថាហើយមើលស្អីមកឃើញរាល់ថ្ងៃហ្នឹងមើលអីហើយទៅមើលគេហ្នឹងគេលេងកំសត់ហើយយើងទៀតហើយដល់ពេលប្តីនឹងថាដូចឈួតចឹងប៉ែនេះឃើញរឿងរាល់ថ្ងៃហើយតែមើលបានយំបានអីនេះអញឆ្ងល់ដែរខ្ញុំចង់តែមើលចឹងណាដូចឌីឯងហៅទៅមើលរបាំមើលអីហ្នឹងឃើញខ្ញុំចង់ទៅខ្ញុំចង់ទៅចឹងចឹងគេអាក្រាស់គេមិនមើលទេដូចគេមកលេងស្អីប្រចាំណាណាំងកលុងគេថោនស្បែកចឹងហ្នឹងហើយសៀមរៀបរាំងណាំងកលុងប្រចាំអាហ្នឹងនៅនេះសបុត20រៀលហើយខ្មែរយើងមានអាណាមើលឃើញហ៎បាទតែទៅសម្បត្តិចូលមើលមកស្តីដងមកអីហុយខ្ញុំអត់មានពេលខ្ញុំចូលចិត្តមើលដែរតែអាហ្នឹងមើលហ៎ណាំងកលុងណាំងកលុងហ្នឹងហ្នឹងហើយសម្ដីអ្នកសៀមរាបគេហៅណាំងកលុងណាំងកលុងហ្នឹងតែខោស្បែកហ្នឹងហើយហ្នឹងតែសៀមរាបគេហៅណាំងកលុងចឹងមកខ្ញុំនៅសៀមរាបពីដើមមកបារោហ្នឹងខ្ញុំដឹងតាំងពីដើមដល់ហើយខ្ញុំអត់មិនឃើញខោស្បែកខ្ញុំមកហៅណាំងកលុងទេប៉ុន្តែពួកនេះអត់ដឹងទេចាអត់ដឹងណាំងកលុងដល់គេហាត់ប្រមូលមានតោះមិនចឹងតមុននាងកលុងហើយអាកាសគេថាដឹងមើលធ្វើអីទេអានិយាយនោះវានិយាយកំ plaign ល្អបើវាដែរថាហ្នឹងអាចចង់ស្ដាប់វានិយាយដែរហ្នឹងនិយាយសិតដល់នៅអ្នកស្រីមៀបហ្នឹង
ឯដូចផ្លែលម៉ើយើងអញ្ចឹងផ្លែលម៉ើយើងអញ្ចឹងនៅសៀមរាបបាត់ដំបងទល់បរិស្វាយឯងគេហៅអីបានហៅអញ្ចឹងអត់ស្គាល់ផ្លែលម៉ើគេហៅអីរົບលេបាត់ហើយមិញរົບមកទូនហើយស្អីដែរអាផ្លេចផ្លែលម៉ើទុំអិនត្រឡំអិនត្រឡំហ្នឹងហើយហៅអិនត្រឡំអូហ្នឹងផ្លែលម៉ើអិនត្រឡំដល់ឥឡូវអ្នកអំពេញស្គាល់អិនត្រឡំគេដឹងលម៉ើគាត់ផ្លែលម៉ើ